បងប្អូនណាដែលអត់ទាន់មានការងារធ្វើខ្ញុំមានឱកាសការងារមួយបងប្អូនចាំ chat មកខ្ញុំមកបើសិនជាស្ដាប់ការងារដែលខ្ញុំរៀបរាប់ឲ្យត្រូវចិត្ត chat មកខ្ញុំមកការងារហៅថា add contact បងប្អូនណាការងារ add contact អញ្ចឹងយើងធ្វើនៅមុខកុំព្យូទ័រនៅក្នុង office ទេបាទ chat ជាមួយភ្ញៀវយើងរកភ្ញៀវហើយប្រាក់ខែយើងបាន350ប្រាក់ខែគោលហើយប្រាក់ខែ350ដល់1000ជាងបងប្អូន1000ឬក៏1000ជាងតាមសមត្ថភាពបងប្អូនធ្វើបាន បងប្អូនណាធ្វើបានល្អបានប្រាក់ខែច្រើនធ្វើមិនសូវល្អបានប្រាក់ខែគោល350ឬក៏លើសហ្នឹងទៀតបងប្អូន4 500ដែរក្នុងមួយខែបើសិនជាយើងធ្វើធម្មតាបើយើងខំទៅអាចបាន1000ជាងណាការងារនៅទីក្រុងបាវិតបងប្អូននៅទីក្រុងបាវិតយើងធ្វើការ12ម៉ោងបាយទឹកអីលើគេទាំងអស់បាទជាមួយនឹងក្រុមហ៊ុនចិនការងារ12ម៉ោងបាយទឹកនៅលើគេកន្លែងគេងក៏លើគេដែរហើយអឺម៉ោងធ្វើការយើងមាន3 4វេនសម្រាប់ផ្លាស់ប្ដូរគ្នាអញ្ចឹងទៅហើយបងប្អូនណាដែលឆ្ងល់មានចម្ងល់អីទាក់ទងនឹងការងារអស់ហ្នឹងអាច chat មកសួរខ្ញុំផ្ទាល់ថែមទៀតបានបើសិនជាខ្ញុំនិយាយនៅក្នុងវីដេអូនេះអត់បានក្បោះក្បាយទេមួយទៀតលក្ខណៈសម្បត្តិនៃការជ្រើសរើសគឺទី1បងប្អូនត្រូវតែមានអាយុពី18ដល់30ឆ្នាំលើស30គឺពិបាកក្នុងការទទួលយកបងប្អូនណាអញ្ចឹងគឺ30ឆ្នាំចុះក្រោម16 17 18អីចឹងទៅនឹងលក្ខខណ្ឌហើយមួយទៀតការងារគឺមានគេបង្រៀនយើងទេអត់អត់ពិបាកក្នុងការធ្វើទេគេបង្រៀនយើងហើយភាសាអង់គ្លេសអ្វីដែលសំខាន់គឺភាសាអង់គ្លេសបើចាំច្រើនទេបងប្អូន10%ចេះតែ10%ក៏អាចធ្វើបានដែរសំខាន់មានការតាំងចិត្តព្យាយាមចង់ធ្វើចង់បានលុយបងប្អូនអាចធ្វើបានអញ្ចឹងព័ត៌មានប៉ុណ្ណេះគ្រប់គ្រាន់ណាបងប្អូនហើយទីតាំងនៅក្រុងបាវិតបងប្អូនទីតាំងក្រុងបាវិតប្រាក់ខែ350ដល់1000 1000ជាងធ្វើការ12ម៉ោងមាន3មាន3វេនអញ្ចឹងណាផ្លាស់ប្ដូរគ្នាបានចេញចូលសេរីក្នុងក្រុមហ៊ុនចេញចូលសេរីគេងក្នុងគេងក្រៅក៏បានអង់គ្លេសគឺ30% sorry អង់គ្លេសគឺតែ10%ទេអាចធ្វើបានដែរអាយុពី18ទៅ30ឆ្នាំអីហ្នឹង OK បាយទឹកលើគេទាំងអស់កន្លែងគេលើគេយរួមប្រាក់ខែគឺយើងដឹងតែសល់ហើយចឹងបងប្អូនណាចាប់អារម្មណ៍ចង់ធ្វើការងារហ្នឹង OK មកតាក់ទងតាម Telegram របស់ខ្ញុំខ្ញុំដាក់ឲ្យនៅលើវីដេអូហ្នឹងឬក៏ chat មកតាម Facebook តាម page អីមកក៏បានដែរត្រូវការច្រើនចាប់ពី30នាក់ឡើងទៅលើអាចជួបជាមួយខ្ញុំផ្ទាល់ក៏បានខ្ញុំជូនទៅដល់កន្លែងធ្វើការ